តិចអើហើយយកពងទៀតចាំអញអត់មានអត់ទីអពុយឡើងចូលមកមកណាទៅវិញមានចាស់អានឹងដើរមកតែឯងអញ្ចឹងបាទបងប្អូនណាដល់ហើយណាអូហៅវិញហ្នឹងបាទបានមកណាអូនបានចាប់អានមកណាណែបងប្អូនច្រើនណាស់ណែអូឡើងមកកណោអូឡប៉ាកលវិញហ្នឹងអើអាកាមរត់ដល់ណាអើអាកាមរត់ទៅហើយពេលបងយ៉ាងវិធីត្រាអាវិធីទៀតបាត់ទៅខ្លួនចាប់ក្រោបចុកអូចាប់ដៃយើងប្រដៅអត់មានណាប្រដាប់នេះផងណាអត់ទូចាប់ចឹងយូរយ៉ាងវិញវិញអស់ណាអឺសងោមើលច្រើនបងប្អូននេះចាប់បានបានក្រុងនេះចាំចាប់មិញដែរពូយ៉ាងហ្នឹងពូជាប់នេះទៅអត់បានមកទូមកឡើងកណោនេះមិញមែទៅបានមកក្រុងណែអូដែរណែអង្គរមកហៅវិញទៅអស់បាទច្បាមម្ដាយមកបន្តិចណែណែទៅចិត្តពេញបាត់ហើយណែដល់ទៅយើងទៅដល់យើងលក់ទៅទៅវាយើងត្រឡប់វាអត់នេះទេចាប់ចំណត់ចាប់ស្រួលអូមកម្ដាយហ្មងចាប់ពេញផាសម្ដាយអានេះអាវុធជើងវាអូនអត់ទេតែយើងចាប់ទៅវាផ្អើលអានោះបានរមួយគីឡូមែនអានោះខ្លះគីឡូហ៎អូគាត់យកទៅពពកគាត់រវាន់ច្រើនដែរអូឡើងរញ៉ឹបរញ៉ៃវិញទៅវិញនេះអត់មកវាយចូលហើយចូលហើយមកពួកវាចាប់ឲ្យបាញ់ខ្លួនឲ្យដល់ខ្លួនណាចូលមកចាប់ងាយអស់ទេចឹងមកចាប់ចឹងណាអឺធម្មតាណាអូឡើងពេញបងប្អូននឹងឡើងពេញឡើងលើនេះទេណាអោវិញហ្នឹងចាប់ហ្នឹងនេះអភិនមកកញ្ចប់ហ៎ព្រោះទុំពេញអាវអាអូនអាមើលអាវឯក្រោយលុយអស់តោះនេះឯអាយគួយអើមើលទុំពេញអាវបាទតែមកក្លែងនេះឡើងរយឹបរញ៉ៃវិញហ្នឹងខំយកមកខំទៀតខំទៀតអូមិនតិចទេបងអូបងអត់ទាន់នេះណាបងអត់ទាន់រែងទៀតអូរែងទៀតអីបងមកវាផ្ទះតោះគេមកហើយអាភ្លើនេះចាំក្តាប់ចេញពីចាំឲ្យចេញពីចាប់ទៅអត់មុតដៃអូនអត់អត់មុតដៃហ្នឹងអូអត់មុតជើងវាដែរផងហ្នឹងជើងវាមកមកមុតអាហ្នឹងណាបងប្អូនណាអូពេញហើយអស់ក្រុងបាត់ហ្នឹងអូច្រើនហ្មងនេះឡើងរញ៉ឹបរញ៉ៃវិញហ្នឹងទាំងអស់ហ្នឹងបងទៅលោកខាងទៀតទុំពេញអាវទេណាអីទេ
អូសបាយចាប់ហើយដល់អញ្ចឹងណែមើលឡំកណូមកតាមនាងវាអានោះអា1គីឡូយ៉ាងទៅណា1គីឡូច្រើនណាស់ហ្នឹងមកតាមអូចាប់អូអូធុលមកហើយធុលធុលអើវិញណាមកចាប់បាល់នឹងចាប់ខ្ញុំបាន700យកបាន700អូហាក់តិចអូអូនគេនោះអូនគេនោះចង់3គីឡូតែຕົ້ນបានហើយអាក្រឹមចង់ខ្ញុំបានទេខ្ញុំបានទេចប់មកដល់គិនខាងនោះមកដល់អូនអូក៏តើអានឹងវាស៊ីអាកន្លែងខ្សែរូតមែនហ៎ស៊ីអាកន្លែងខ្សែរូតអស់1គីឡូកន្លះ1គីឡូកន្លះគឺ1គីឡូកន្លះច្រើនបាទ2គីឡូអត់ឯងចាអត់ឯទេអូឡើងអាលោះហ្នឹងអូនំបាល់ចូលក្រោមនេះអូនអូចូលក្រោមច្រើនណាស់ហ្នឹងចាប់ច្បាមហ្នឹងមកអូនអូមកច្បាមបាទច្រើនបងប្អូនខាងនេះផ្អើលមកចាប់មកខាងផ្អើលមកខាងនេះដល់ហើយបានមិនស្ទើរហើយរួចឆ្កែរួចឆ្កែហើយចាប់រួចឆ្កែហើយចាប់នេះដល់ក្រោមច្រោនអូនអូច្បាមច្បាមអូដល់ចូលមកកណោបាត់ហើយតើបាន1គីឡូអានេះ1គីឡូជាងនេះគីឡូកន្លះនេះបានប្រហែលគីឡូទៅមើលមក2គីឡូហើយ2គីឡូឡាចាប់ទេណា1គីឡូកន្លះចាប់បាន1គីឡូហើយបងមុន4អូ4គីឡូហើយអូអញ្ចឹងបាន10គីឡូជាងអញ្ចឹងហ៎មកត្រង់10ជាងអញ្ចឹងថាបាន20ទេបងបានបាន1គីឡូបានអញ្ចឹងហ៎អស់1គីឡូបានតែទោះយ៉ាងណាក៏វានេះនេះអស់បង1គីឡូចុះអស់ជា2គីឡូអូនេះណោះគីឡូ5គីឡូ1គីឡូច្រើនណានេះចាប់ដោកកពេញនេះអត់ឃើញអាអូនទៅ1គីឡូជាងតិចតួចទេណាអូនណាមូវវាមូវវាមូវឡោះអាឡោះអេ1គីឡូកន្លះម្ដង1គីឡូ6 1គីឡូ4អញ្ចឹងលើករហូតនឹងដៃហ៎លើកមកវិញអត់ស្ងៀមមិននឹងរូបហ្នឹងអូអានេះបាន10គីឡូជាងណាមកត្រង់ក្រន់តាអូ
អូបញ្ញាយើងអស់មកអូនគិតមកក្រោអាមកអូស្មេះមកច្រោនមកឃើញចាំចាប់ហើយចាំលីងស៊ីមកហាមហើយមកហាមមកចាំចាប់ទៅបោះហាំងលីងស៊ីហើយហាំងតែគីឡូមកហាំង3,000ហើយ3,000នោះលើក្បាលហើយដល់កោអូកោដល់មកកោបងអូនេះមកមកកោអឺមកមកកោអូច្បាស់មកដៃមកដៃសบายចាប់ដែរបងយកម្នាក់ណាតោះចាប់កដោបងប្អូនអាយ៉ាតាមជាអូចាំដល់គេអឺហើយចេញមួយបាត់អឺចេញពីរអឺរួចពីររួចខ្លះអូអត់រួចខ្លួនណា